trang biên tắc tê mùi rong hoàn បាទសូមក្រុមនឹងអនុញ្ញាតជាសួរដល់បងប្អូនអបអរបាទបង្គោលក្រហមមកខេមចាំងបាទកម្ពុជារបស់យើងហើយបង្គោលខៀវបារ៉េមបូមកពីប្រទេសថៃបាទបង្គោលក្រហមក៏ល្អហើយខៀវក៏ល្អដែរបាទបងប្អូនបាទចំណងពីខេមចាំងYeah.
Come, come, come.